កោនដាក់គ្រាប់ដូចយើងទេ អញ្ចឹងហ៎ ហើយសម្លៀកបំពាក់ខុសពីប្រពៃណីយើង អូជនជាតិបរទេសគេអត់ស្លៀកពាក់ដូចយើងទេ ខ្ញុំប្រាប់អូនឯងថ្ងៃមុនខ្ញុំទៅមាត់មាត់ ខ្ញុំអត់ទៅមាត់នៅណាទៅ សោមពង សោមពុងពុងសោម ណាស់ អឺអ៊ីសោមពុង អូនអើយមីឆៃអស់ណាស់ អូណាស់គេ ដឹងជាស្អីគេវាងូតទឹកអា ជនជាតិគេ លាក់បាត់បាត់ ប៉ិតប៉ិតអត់ ខ្ញុំមកដល់ឡើងវិញពុនខ្ញុំមកឡៃមើលវិស័យអស់ណាស់ កាច់ដើរទៅមួយប្រពន្ធមិនទៅវែងប្រពន្ធក៏ដើរត្រឹមឆ្នេរសមុទ្រទៅក៏អើវែងប្រពន្ធ ពុនខ្ញុំថាឯងឯងខ្ញុំចូលលេងទឹកឯងមើលកូនណា អឺឲ្យមើលកូនគេលេងទឹក គេចូលលេងទឹកខ្ញុំមកចេះដល់ភ្នែកមើលវិស័យអស់ណាស់ចេះ អឺថាម៉េចទៅ ទៅដល់វិញប្រពន្ធ អូលោកហើយលោក ចង់បានថានារីខ្មែរ អ យើង រិយធម៌អរិយធម៌វប្ប ខ្មែរ ធម៌ វប្បធម៌ខ្មែរយើង វាខុសគ្នា បាទ គេផ្សេងយើងផ្សឹង វប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាជជាតិយើងស្កើមកើមកាង ការឲ្យដូចខ្មែរប្របីនេះខ្មែរយើង ចេះស្អុយអាចងងោងទេ អូនៅណាចោះ អូយអូនកូនចិនអូន អូមកកូនចាប់លើ អញប៉ាម៉ាក់នំនៅសាប៉ាម៉ាក់នៅសាសែតណា ចៃចៃមកសប៉ាម៉ាក់លោកអើយមើលសាច់ឈាមប៉ាម៉ាក់ អបើប៉ាម៉ាក់ខ្ញុំក៏លុកលៀសខ្ញុំមកខ្មៅ មកអត់ឆឹងเลยសប៉ាម៉ាក់នៅណានៅណា សាសែត សាសែតណាអូ នេះឥឡូវចិត្តតែ យ៉ាងវងតែអូលោកអើយគេហៅសាបសែត ណា នៅចិត្តតែ ខ្ញុំក្មេងសហើយ ម៉េច តែកាលហ្នឹងម៉ែឪខ្ញុំគាត់ចង់បានខ្ញុំហ្នឹងខែងឹត អាខែដូច តែនូចអាងឹតដល់ពេលខ្នើតយាយតាខ្ញុំក៏ចេះលើបមើល ចេះមានហើយចឹងយកកូននេះមានកូននេះត្រូវរើសខ្នើតដល់ដូចដែរ តែខ្ញុំសូមសរសើរ មិនទៅបង ព្រឹកមិញកំមុំហៅសនុនៅផ្លូវហ្នឹង ចាចាឃើញមែនបង សម្ពុតបត់អាវប៉ាក់របស់គេសំនោះ ចាគាត់តុបតែងខ្លួនតាំងពីផ្ទះមកអីសិតតែអាវប៉ាក់ឈុតអីមួយសពុតរបស់គាត់ស្អាតស្អាតបង ខ្ញុំកលយើងទៅលេងក្បែរសពេញយោ មកបើក្បែរសពេញ សពេញណា ហើយយើងចូលក្រុងម្ដងហ៎ អាដិតតាដៃត្រូហើយដៃឆ្កោទៅហៅសនុនោះ អូអូហើយមិនទៅបងម៉ែម៉េច តែធំនេះអត់ខ្លី អូអូអើហើយជំនួសអត់មានស្លៀកសពុតបង អត់មានដូចចេះរានរានទេ អូអូគេស្លៀកមិនសពុតខ្លី ដល់វាម៉ៃហូពេក អឺហើយមិនទៅ លាក់អាខោសបយហ្នឹង ងាប់ខោសបាយ អាខោសបយកប់កប់ស្លៀន អូចុកក៏ខ្លីខ្លីបែបលោកអូ ហើយអាលឺសយេសយេចេញស្ដាំ អើហើយគាត់សចេះសចេះម៉េច អានេះដៃត្រូដៃឆ្កោហើយមនុស្សចៅព្រាម ណាមិនទៅ មានបានមើលមុខណាមើលអាក្រោយ ហើយចាំមិនចាំដើរមុខគេ ហើយចុះបើពួកហ្នឹងវាហើយនៅក្រោយវាលៀកកប់លៀនហើយ ហើយងាកមើលទៅក្រោយ មើលតែក្រោយបើមើលមុខអីតែលោកអាចារ្យណា លោកអាចារ្យដើរមុខ អានេះដានបលិសរាចរ ណាមិនទៅ ពួកអញដើរទៅនឹកទៅចូលឡានកែ ចាំសរេ អើ អូយលោកហើយលោកចឹងបានលែងទទួលភ្លេងទៅជិះ គាត់ថាតាណាទួលភ្លេងនំពេញទៀតអញ្ជេអាហ្នឹង លែងទៅអូយចាតាមសម័យតាបង សភាពរៀបសារដូចអូនឯង ចា ចេញមកណា ណាមួយយើងអ្នកប្រពៃណីខ្មែរយើងត្រូវតែស្លៀកសពុតចងក្បិនអាវប៉ាក់ ព្រឹកមិញសម្អាតល្ងាចមិញសម្អាតការ អ្ម៉េចទៅបង អូទូហៅតិចយកពីកូនត្រេនហ្នឹងមកកាសសាក់ហៅ ងាថៃ បាត់មីមួយដែលធ្លាប់លេង អត់ដែរមកពេលល្ងាចទេរវល់ ចឹងបាន។